ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរ៉ូប្រមៀននឹងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមយុទ្ធទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាពូកែសន្សំណាមិនគួរឲ្យជឿមូលិកាបោះកូនជ្រូកម្ដងបានលួចទាំងដុំទាំងដុំសរុបរហូតដល់ចាតែមុននេះចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិត សូមប្រិមិត្តមេត្តាជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចុចសាប់ស្ក្រាបរួចហើយសូមប្រិមិត្តកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតចាដូចដែលប្រិមិត្តមួយចំនួនប្រកាសជាបានជ្រាបហើយថាតារាស្រីមូលីកាបច្ចុប្បន្ននាងបានបញ្ចប់ជីវិតនៅក្នុងសិល្បៈក្រោយការងារមុខជំនួញរបស់ខ្លួនកាន់តែកាក់កបខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃ ចាខណៈនាងទើបតែរៀបការសាងគ្រួសារកាលពីកន្លងទៅនេះចាក្រោយពីជីវិតកាន់តែមានបានខ្លាំងឡើងក៏មានហ្វែនហ្វែនជាច្រើនបាននាំគ្នាចូលរួមអបអរដល់នាងតែអ្វីដែលកាន់តែពិសេសនោះគឺនាងបានធ្វើឲ្យហ្វែនមានការភ្ញាក់ផ្អើលជាខ្លាំង ក្រោយបានបង្ហាញលុយរាប់លានរៀលដែលចង់ជាដុំជាដុំក៏ឡើងពេញផ្ទះតែម្ដងចាមិនត្រឹមតែប៉ុណ្ណោះលុយនេះត្រូវបានគេដឹងថាគឺជាលុយសន្សំក្នុងកូនជ្រូករបស់នាងដែលសន្សំមករាប់ខែមកហើយចាទើបតែពេលនេះណែនពេកក៏សម្រេចចិត្តបំបែករាប់លុយម្ដងបានសរុបរហូតដល់ 403 លានរៀលឯណោះចាដោយមើលទៅពិតជាច្រើនខ្លាំងណាស់ខណៈពេលដែលកូនជ្រូកនេះក៏ធំធាត់ដែរក្រោយពីបានឃើញបែបនេះហ្វែនជាច្រើនបានសរសើរដល់នាងដែលពូកែសន្សំលុយខ្លាំងបែបនេះចាត្រឹមរយៈពេលប៉ុន្មានខែសោះបោះកូនជ្រូកនេះមកសុទ្ធតែលុយមានទាំងដុល្លារនិងលុយខ្មែរបែបនេះ ចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតពីអ្នកនាងមូលីកាសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា